បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះផងដែរខ្ញុំបាទនឹងលើកយកព័ត៌មានមួយដែលមានចំណងជើងថាផ្ទះប្រជាពលរដ្ឋជាង70ខ្នងក្នុងស្រុកព្រៃនប់បានរងផលប៉ះពាល់យ៉ាងខ្លាំងបង្កឡើងដោយជំនន់ទឹកភ្លៀងបាទតាមព័ត៌មាននិងរឿងរ៉ាវបន្តរបស់ស្រុកព្រៃនប់មានអត្ថន័យនិងខ្លឹមសារយ៉ាងណាសូមពុកម៉ែបងប្អូនចាំស្ដាប់និងទស្សនាទាំងអស់គ្នាស្រុកព្រៃនប់ផ្ទះប្រជាពលរដ្ឋជាង70ខ្នងក្នុងឃុំទឹកល្អស្រុកទឹកអត់ទឹកល្អស្រុកព្រៃនប់បានរងផលប៉ះពាល់បង្កដោយជំនន់ទឹកភ្លៀងចាប់ពីរសៀលថ្ងៃទី9ខែសីហាឆ្នាំ2019នេះក្នុងនោះកំណត់ផ្លូវជាតិលេខ3វិរិញកំពតត្រង់ចំណុចឃុំខាងលើក៏ត្រូវបានទឹកជន់លិចតែមិនប៉ះពាល់ដល់ការចរាចរឡើយជាមួយនឹងស្ថានភាពខាងលើនេះអញ្ញាធិគរគ្រប់អង្គភាពពាក់ព័ន្ធក្នុងស្រុករួមទាំងកងកម្លាំងកងទ័ពជើងទឹកមូលដ្ឋានសមុទ្ររៀមចរានាបានចុះទៅកាន់តំបន់នោះយកអបអរចំនួន2គ្រឿងសម្រាប់ការជួយសង្គ្រោះដល់ពលរដ្ឋដែលប៉ះពាល់បាទនេះបាទស្រុកព្រៃនប់បាទបានរងការប៉ះពាល់ច្រើនដែរបាទហើយលេខកំណត់ផ្លូវជាតិលេខ3ទៀតបាទបាទត្រង់ចំណុចវិរិញកំពតបាទបាទសូមបងប្អូនខ្មែរយើងបាទនិងបងប្អូនជាប្រជាយើងមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទពីព្រោះទឹកចំនួនទឹកភ្លៀងវាមកមិនឆាបាទបើយើងទប់មិនជាប់គឺមានគ្រោះថ្នាក់បាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងហើយក៏សូមអរគុណសូម